ចាសួស្តីបងប្អូនទាំងអស់គ្នាកំពុងតែឲ្យចំណៃមើលឥឡូវមើលជួលគ្នាបាត់បងប្អូនជួលគ្នាមើលមើលទៅដោះខ្នាយជួលគ្នាបាត់ឯងនោះដូគូអត់ដូគូឯងមិញជួលពើសមួយពើសឥឡូវទៅជួលមួយពួកខ្មៅម្ដងបានជួលហើយមើលមើលតូចតូចទើបចេះដោះខ្នាយជួលពុកចេះជួលគ្នាបាត់ជួលទៀតហើយខឹងគ្នាឃើញមុខគ្នាជួលហ្មងហើយជួលឲ្យអស់ចិត្តសិនចាំមើលណាណារត់លុចចាញ់ខាងគ្នារឿងអីបានជុកនេះជុលជុកនេះជុលចឹងតែជុលឲ្យអស់ចិត្តសិនចាំបែកកុំឲ្យវាអន់មឿនមឿនយើងពូចហើយដាក់គ្នាមកស្រះសិនវាអត់មានខ្នាយចឹងវាមិនទៅឈឺទេវាមិនទៅគ្រោះថ្នាក់អត់ទៅលបូដល់មឿនយើងហើយណាវាបានទៅចឹកគ្នាចឹកមុតតាក់តិចណាអត់លេងទៅបន្ទួលអត់ជុលហត់ហើយហត់ហើយស្រាក់សិនអីអអអមានអ្នកជួយមានអ្នកចូលជួយមានអ្នកចូលជួយហើយបងប្អូនច្រើនគូឥឡូវដោគូទីលែងដោគូទីដែរងាប់អាយងាប់អាយមួយនោះត្រូវគេមានប៉ពួកជួយដោគូមកខ្មៃទេដែរជុលអរឹងមុខឯងបងប្អូនមិននឹងជុលអរឹងមុខទេខ្មៅយកចូលជួយហ៎ខ្មៅយកខ្មៅនឹងទូទុកទុកបាដែរចាប់ផ្លឹងលេងសើមិញ2គីឡូ3ចាញ់ឲ្យមួយទៀតឲ្យមួយទៀត2គីឡូ5តែបានបាក្មេងវាអត់ទាន់ចេះជន់មេនៅស្ទើរតែឃើញកំពស់វាមៀតវារៀងយ៉ាងមុំដែរទុកបាខ្លួនឯងល្អជុលទៀតមិនមេសោះបកកែជុលអាចជុលមួយជុលមួយនាទីមិនឈប់មកឈ្មោះលេងជុលចង់ជុលមកបុកឯងនេះចង់ជុលមកបុកអ្នកថតមិនឈ
្មោមកជួយទៀតនោះរត់អីរត់អីក៏មិនរត់ទៅណារត់ទៅជួលដែរសង្ហាអត់បងប្អូនមិនកោកពោះខ្មៅទេពូចសង្ហាណាស់អានឹងជួលគ្នាឡើង3នាទីហើយ3 4នាទីហើយជួលណាចាញ់ញ៉ាំងើជួលទៀតសង្ស័យមែនតែនទេជួលឡើងប្រឡាក់ឡើងប្រឡាក់ផុកឡើងប្លុញមិនទៅភ្លៀងហើយជឿនដីជួលគ្នាមិនមេជាមួយមិនឈ្មោះចេះជួលគ្នាដែរមើលមិនផ្សេងផ្សេងគេស៊ីចំណីហើយគេទៅអស់នេះទៅនោះអស់ទៅជ្រោកនៅគុំស្លឹកក្រៃនៅទៀនទៀនតិចតិចវានៅគុំស្លឹកក្រៃគុំបើនៅក្រោយនៅតែមកគូឯងសង្ឃឹងចិត្តរឿងអីនឹងគេជួលគ្នាហត់ហើយទន់ជើងឃើញប៉ិនជួលគ្នាពេកថតចាំមើលជួលគ្នាប៉ុណ្ណាហត់ហើយបងប្អូនហត់ហើយមឿនហត់ហើយមឿនហ្នឹងមិនមឿនជួលទេមឿនមេមិនមេជួលជាមួយឈ្មោះមិនទិនដោះខ្នាយតាតិចផងឯងជួលគេណាហត់ហើយហត់ហើយតិចទីដើរចេញរៀងខ្លួនឯងសិតដីរោសិតដីហត់នៅចាអរគុណបងប្អូនដែលនឹងគ្រាន់តែថតវីដេអូលេងឃើញមើលវិជុលគ្នាតអមើលយ៉ាងដែរបំបីវាសិនអត់បំបីទេងើបហើយបានបងងើបបានញ៉ាំងើងើលមេឃនេះហ្មង